ខ្ញុំថាភាពមានចំណុចខ្លះចង់ចែកម្លែកថាបើឧទាហរណ៍ថាយើងនឹកស្ដាយអាហ្នឹងចិត្តជាមធជនធ្វើម៉េចវាវាធម្មតាអញ្ចឹងនឹកស្ដាយសំណោះប៉ុន្តែកុំឲ្យគ្រាន់តែស្ដាយសំណោះទៅទេយំអត់ប្រយោជន៍លោកឲ្យក្នុងធម៌លោកឲ្យយើងធ្វើបុណ្យកុសលវិញឧទាហរណ៍ថាបើបានធ្វើទានដាក់បាតរាល់ថ្ងៃទិសកុសលជូនលោកឪពុកអ្នកម្ដាយកូនសូមមកទទួលបុណ្យពីម៉ែពីកូនអញ្ចឹងទៅឧទាហរណ៍អឺអូតើបើមានថវិកាមានលុយកាក់អីច្រើនទេកសាងសមិទ្ធផលណាមួយរៀងធំទៅឧទាហរណ៍ថាបណ្ណាល័យឧទាហរណ៍ថាផ្លូវថ្នល់ឧទាហរណ៍ថាអឺបើមានអីច្រើនទេទូមួយអញ្ចឹងទៅដាក់ឈ្មោះទៅឧទ្ទិសកុសលដល់លោកឪពុកដល់អ្នកម្ដាយពេលណាយើងនឹកដល់គាត់យើងនឹកដល់អូអញបានធ្វើបុណ្យនេះជូនគាត់អូអញបានធ្វើបុណ្យនេះជូនគាត់អញ្ចឹងអឺឲ្យមានអារម្មណ៍អីមកជំនួសអារម្មណ៍សោកស្ដាយនឹងទៅជាអំពើបុណ្យអំពើកុសលហ្នឹងមកជំនួសគ្រាន់តែអង្គុយសោកស្ដាយតាមនៅក្នុងន័យពធយំសោកបោកខ្លួនស្ដាយសំណោះហ្នឹងមិនបានជាប្រយោជន៍អីដល់អ្នកស្លាប់ទេវាផ្ទុយទៅវិញវាធ្វើឲ្យយើងនឹងមានអារម្មណ៍វិលវល់មិនបានស្ងប់រងាប់ល្អហើយអ្នកដែលស្លាប់ទៅនោះក៏មិនបានដឹងមិនបានឮអីដែរហើយពេលអ្នកខ្លះទៅទៀតនឹកពេកទៅក៏ដើរទៅសួរអ្នកនេះគ្រូនេះទៅសួរគ្រូនោះចូលទៅកើតនៅណាកើតនៅណីជួនកាលវានាំឲ្យអារម្មណ៍យើងនឹងវាវិលវល់ទៅហើយយើងមិនដឹងប្រកាសថាគាត់ទៅកើតណាកើតណីទេបើថាអឺល្អកិច្ចកតបកិច្ចដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហ្នឹងគឺថាកូនហ្នឹងជូនដំណើរឪពុកម្ដាយអឺដោយការធ្វើអំពើល្អធ្វើបុណ្យកុសលឬក៏ធ្វើតក្កណានុបទានហ្នឹងហើយក៏មិនចាំបាច់តែ7ថ្ងៃមិនចាំបាច់តែ100ថ្ងៃមួយខួបអីទេពេលណាក៏ដោយមានឱកាសបុណ្យកុសលចែកទានដល់អ្នកស្រុកអ្នកភូមិក្មេងខ្មាងសាលារៀនចែកសភៅអ្នកក្រីក្រពិបាកជូនទៅឧទ្ទិសកុសលទៅប្រគេនចង្ហាន់ប្រសង់ដូនជីតាជីពេលណាក៏ដោយដាក់បាតតាមផ្លូវថ្ងៃណាថ្ងៃណីអញ្ចឹងទៅឧទ្ទិសកុសលទៅអញ្ចឹងយើងជំនួសដោយគ្រាន់តែការសោកសង្រេងហ្នឹងទៅជារឿងការសាងអំពើល្អជាប្រចាំធ្វើអំពើល្អជាប្រចាំហ្នឹងវាអាចផ្សះផ្សាទ្រូងយើងកុំឲ្យដេកយំស្ដាយសំណោះវាទៅជារឿងការធ្វើអំពើល្អយើងក៏បានប្រយោជន៍សុខហើយយើងបានចំណែកបុណ្យហ្នឹងឧទ្ទិសជាការដឹងគុណចំពោះអ្នកដែលធ្វើមរណកាលទៅអញ្ចឹងទាញត្រឡប់មកវិញថាយើងកុំឲ្យគ្រាន់តែយំសំណោះដេកហូរទឹកភ្នែកនៅមិននៅក្នុងធាត់មិនជាប្រយោជន៍សម្រាប់អ្នកស្លាប់ហើយក៏មិនជាប្រយោជន៍សម្រាប់យើងដែរប៉ុន្តែវាជាធម្មតានៃប្រជាជនអញ្ចឹងហើយប៉ុន្តែគ្រាន់ថាយើងរកផ្លូវដោះចេញពីនឹងវិញដោយសារការធ្វើអំពើល្អជាតក្កណានុបទានហ្នឹងឧទ្ទិសជូនគាត់ឲ្យបានច្រើនទៅយើងក៏បានចំណែកបុណ្យធ្វើឲ្យយើងបានធូរស្រាលពីសេចក្តីសោកហ្នឹងហើយបើពុកម្ដាយសាច់ញាតិដែលបានធ្វើមរណកាលទៅបានដឹងបានឮគាត់ទទួលបុណ្យពីយើងគាត់ក៏បានប្រយោជន៍ពីយើងជាជាងយើងអង្គុយយំអត់ប្រយោជន៍ហ្នឹងអនុមោទនាមានបងប្អូនយើងម្នាក់សួរថាហេតុអីបានខ្ញុំជីវិតខ្ញុំនឹងជួបទុក្ខរហូតអញ្ចឹងនឹងដូចថាគាត់ឈឺផងប្តីស្លាប់ផងរកស៊ីខាតផងកូននោះខូចអីទៀតផងអញ្ចឹងទៅឧទាហរណ៍ថាវាផ្ទួនគ្នាបើនិយាយពីសេចក្តីទុក្ខវាមានពីរវាមានសេចក្តីទុក្ខតាមផ្លូវកាយនិងទុក្ខតាមផ្លូវចិត្តរឿងឈឺជាព្រាត់ប្រាសបែកបាក់អាហ្នឹងវាជារឿងធម្មជាតិនៃជីវិតវាតែងតែមានអញ្ចឹងឯងវាគ្រាន់តែអ្នកខ្លះបុណ្យច្រើនទៅក៏មិនសូវជួបរឿងអាក្រក់នឹងច្រើនទៅហើយបើអ្នកដែលមានបាបច្រើនទៅក៏ជួបរឿងនឹងច្រើនអញ្ចឹងទៅវាទៅតាមផ្សេងផ្សេងជីវិតផ្សេងផ្សេងគ្នាហើយយើងមិនអាចប្រៀបធៀបអូគេដូចស្រួលណាស់ខ្ញុំដូចតឹងទ្រូងម៉េះអាហ្នឹងយើងប្រៀបធៀបចឹងមិនបានទេពីព្រោះដំណើរជីវិតសំពាយបុណ្យសំពាយបាបអំពើកម្មដែលយើងបានធ្វើមកវាខុសគ្នាអញ្ចឹង អឺយើងអាចសុំគេជាបទពិសោធន៍ជាមេរៀនប៉ុន្តែយើងមិនអាចទៀមទាថាខ្ញុំត្រូវតែដូចគេឲ្យស្រួលដូចគេមិនអាចទេយើងមកជួបហើយអឺយើងព្យាយាមដោះស្រាយព្យាយាមប្រឈមមុខអឺហើយហើយបោះចោលទៅអារឿងដែលដោះស្រាយហើយហ្នឹងកុំសូវរំលឹករំលើកកុំសូវកកោកកាយយកមកធ្វើឲ្យមួម៉ៅក្តៅក្រហាយចិត្តអីពីព្រោះតែបើយើងកោកកាយអូយខ្ញុំក៏យ៉ាប់ណាស់ចេញពីរឿងមួយចូលរឿងមួយវាអន្តៈអន្តប់អញ្ចឹងអាហ្នឹងដូចយើងស្ពាយសំពាយរឿងហ្នឹងមកវាធ្ងន់ណាស់វាដូចជាថារឿងនាងបដាចាអញ្ចឹងកូនស្លាប់ផងប្តីស្លាប់ផងម្ដាយភ្លើងឆេះឪពុកខូចទៅអីចឹងវាអស់លីងហើយចឹងគាត់គាត់ប្រមូលសរុបរឿងទៅទៅវាធ្ងន់បណ្ដាពេលនាងបដាចាបានជួបព្រះអង្គអឺរៀនលះសេចក្តីប្រកាន់អំពីរឿងដែលកើតឡើងហើយហ្នឹងវាជារឿងអតីតកាលវាជារឿងកន្លងផុតទៅហើយវាជារឿងវាលវត្តអសង្សារគ្មានអ្នកណាចង់ជួបប៉ុន្តែវាត្រូវតែជួបអញ្ចឹងរៀនទទួលស្គាល់ការពិតហើយធ្វើដំណើរទៅមុខទៀតទៅរឿងអាក្រក់ហ្នឹងនៅតែជាអាក្រក់អដែលទេបដាចាប៉ុន្តែរឿងទៅមុខលោកលះបង់អាសេចក្តីសោកសង្រេងស្ដាយស្ដីបន្ទោសខ្លួនឯងហើយចាប់ផ្ដើមជីវិតសាជាថ្មីទៅជាសាវិកាដ៏ឆ្នើមរបស់ព្រះសម្មាសម្ពុទ្ធទៅទៀតផងអញ្ចឹងបើឈឺកាយឈឺចុះប៉ុន្តែកុំបោកបន្លំជាមួយអាឈឺចិត្តអារឿងឈឺចិត្តហ្នឹងយើងមិនអាចហាមឃាត់បានទេប៉ុន្តែបើសិនជាអ្នកនឹងមានធម៌មានសតិបញ្ញាស្មារតីឃើញថាជីវិតហ្នឹងវាប្រព្រឹត្តទៅតាមអំណាចនៃអំពើដែលយើងបានធ្វើអញ្ចឹងពេលខ្លះជួបរឿងល្អពេលខ្លះជួបរឿងមិនល្អពេលខ្លះបុណ្យឲ្យផលក៏ជួបរឿងល្អបាបឲ្យផលក៏ជួបរឿងអាក្រក់បែកបាក់រស់ស៊ីខាត់ទៅនេះក៏ឡងចុងទៅនោះក៏ឡងចុះអាហ្នឹងជីវិតហ្នឹងវាអញ្ចឹងវាមានឡើងវាមានចុះអញ្ចឹងវាជារឿងធម្មជាតិហើយយើងរៀនទទួលស្គាល់ការពិតទៅពេលបានក៏មិនជោមិនមានមោទនភាពពេលដែរពេលបាត់ទៅវិញអូដំណើរធម្មជាតិអញ្ចឹងណោះយើងមិនអាចខាត់ខ្លួនយើងកុំឲ្យចាស់កុំឲ្យឈឺកុំឲ្យស្លាប់យើងមិនអាចខាត់អីអីឲ្យនៅនឹងបានទេអញ្ចឹងរៀនទទួលស្គាល់រលកនៃជីវិតអញ្ចឹងយើងអត់សូវឃ្លៀងឃ្លោងខ្លាំងទេហើយបើយើងផ្ញើសេចក្តីសុខនៅនឹងរបស់ខាងក្រៅរលកណាអានឹងវាឃ្លៀងឃ្លោងណាជីវិតហ្នឹងមិនសូវបានសុខទេអញ្ចឹងស្ដាប់ធម៌ចម្រើនបញ្ញាសែបគប់មនុស្សល្អរៀនធ្វើសមាធិមានសតិរឿយរឿយដាស់តឿនខ្លួនឯងកុំឲ្យសូវជាប់ជំពាក់ហួងហែងខ្លាំងពេកអាហ្នឹងទើបយើងមិនសូវកើតទុក្ខខ្លាំងអនុមោទនាមានយុវជនមួយចំនួនផ្ញើសារមកថាអូយគេចាប់តែកំហុសខ្ញុំតិចម៉ែថាតិចបងថាតិចអ្នកនេះថាឲ្យដល់ចឹងគាត់មួម៉ៅដែរគេរវល់តែចាប់កំហុសគាត់ពេកអាធ្វើល្អមកអត់ឃើញទៅសើទេមិនដល់ខុសស្ដីបន្ទោសបដ ாய் អាកន្លែងនេះខ្ញុំកណ្ដាលថាភាពជូនជាយោបល់ពី3ចំណុចទៅចុះថាវាអាចយើងខុសមែនយើងដើរលេងច្រើនយើងខ្ជិលធ្វើការងារម៉ែស្ដីថាអីចឹងទៅអាហ្នឹងយើងទទួលទៅអូយខ្ញុំសុំទោសហើយកន្លែងហ្នឹងវាខុសវាឆ្គងមែនសម្ដីសម្ដៅខ្ញុំកណ្ដាលថាពេលកាលពីក្មេងហ្នឹងអញ្ចឹងដែរលពឹសដើរលេងអញ្ចឹងទៅម៉ែស្ដីម៉ែថាអញ្ចឹងទៅអាហ្នឹងជាកំហុសរបស់យើងមែនប៉ុន្តែមួយចំណែកមួយទៀតអ្នកដែលថាហ្នឹងក៏គួរពិចារណាដែរខ្មែរនឹកឃើញយើងវាហាក់ដូចជារៀងខ្វះមួយនៅពេលដែលគេធ្វើល្អយើងអត់សូវលើកទឹកចិត្តអត់សូវឲ្យតម្លៃឲ្យកម្លាំងចិត្តគ្នាទេធម្មតាអញ្ចឹងទៅវាហាក់ដូចជាខ្វះពាក្យសម្ដីអបអរសាទរលើកទឹកចិត្តឲ្យអ្នកបុគ្គលហ្នឹងប្រឹងធ្វើល្អទៅទៀតដូចជាថាយើងដាំផ្កាឬក៏ដាំបន្លែយើងត្រូវការដាក់ជីដាក់ទឹកអញ្ចឹងធ្វើឲ្យបន្លែហ្នឹងមានផលល្អយ៉ាងណាអំពើល្អក្នុងបុគ្គលហ្នឹងត្រូវការឲ្យយើងជួយជ្រោមជ្រែងជាកម្លាំងចិត្តដើម្បីឲ្យបុគ្គលហ្នឹងប្រឹងលូតលាស់ទៅទៀតវាឧបមាដូចជារាល់ថ្ងៃហ្នឹងបើឧទាហរណ៍ថាបើ ក្នុង Facebook នឹងផុសរឿងធ្វើល្អចែកទានអីចឹងក៏ធម្មតាប៉ុន្តែបើសិនជាផុសរឿងជេរបចោគ្នាវិញលឿនបដ ாய் អានឹងវាមានន័យថាយើងផ្អៀងទៅលើរឿងដែលមិនល្អហ្នឹងហើយយើងអត់សូវឲ្យតម្លៃដល់រឿងល្អដែលយើងត្រូវបណ្ដុះបណ្ដាលឲ្យច្រើននៅក្នុងសង្គមវាមានដែរអ្នកដែលធ្វើល្អច្រើនដូចជា Scott Nixon ឬក៏ Bit Rich Anner របស់គុណធបុប្ផាអីចឹងគាត់ធ្វើល្អគេជួយគ្រប់គ្រងអញ្ចឹងតែប៉ុន្តែយើងកុំចាំបាច់តែគេធំអញ្ចឹងបានគ្រប់គ្រងអ្នកទូចអ្នកតាចគ្នាធ្វើអំពើល្អនឹងលើកទឹកចិត្តទៅនិយាយអញ្ចឹងមិនមែនបានន័យថាធ្វើល្អនឹងដើម្បីតែចង់បានគេសរសើរអញ្ចឹងទេមិនមែនទេប៉ុន្តែនៅក្នុងធម៌លោកឲ្យមានមុទិតាឲ្យចេះរីករាយឲ្យចេះត្រេកអរលើកទឹកចិត្តដល់អ្នកដែលធ្វើល្អហ្នឹងអាហ្នឹងយើងក៏ចូលរួមចំណែកក្នុងការអភិវឌ្ឍសេចក្តីល្អគុណធម៌នៅក្នុងបុគ្គលហ្នឹងក៏ដូចជាក្នុងសង្គមដែរអញ្ចឹងមកត្រឡប់មកវិញថាអឺបើឧទាហរណ៍ថាមនុស្សហ្នឹង negative អវិជ្ជមានណាមើលមកយើងខំធ្វើល្អចងាប់ខុសឆ្គងតិចតួចចាប់កំហុសទម្លាក់អាហ្នឹងអឺបើវាជារឿងពិតយើងទទួលបើមិនជារឿងពិតទេអាណិតគាត់ទៅវិញទេថាគាត់ជាមនុស្សដែល negative អវិជ្ជមានឃើញរឿងតិចតួចសោះទៅជាពង្រីកឲ្យទៅជាធំអញ្ចឹងទៅនៅក្នុងធម៌ក៏ចាំបាច់ត្រូវមានអ្នកចាប់កំហុសយើងដែរនៅក្នុងពុទ្ធសាសនាដូចជាអាចារ្យនិងឧបជាគ្រូរបស់យើងមានពីរប្រភេទមួយគ្រូបំបួសមួយគ្រូបង្រៀនគ្រូបំបួសគេហៅឧបជាគ្រូបង្រៀនគេហៅអាចារ្យអ្នកទាំងពីរហ្នឹងមានតួនាទីតាមឃ្លាំមើលសកម្មភាពរស់នៅរបស់ភិក្ខុសង្ឃដែលបួសថ្មីហ្នឹងខុសត្រូវយ៉ាងណាគឺលោកជាអ្នកណែនាំប៉ុន្តែក៏មិនមែនជាមនុស្សដែលតាមចាប់កំហុសជន់ពន្លិចដែរលោកប្រាប់កំហុសគឺប្រាប់ដើម្បីឲ្យមនុស្សនឹងកែប្រែឲ្យល្អឡើងវិញទេប៉ុន្តែវាមានអ្នកខ្លះមានគំនិតចាប់កំហុសឲ្យជន់ពន្លិចបង្អាប់បង្អោនតែម្ដងអានឹងវាមានមនុស្សអញ្ចឹងយើងត្រូវតែទទួលស្គាល់ថាសត្វលោកនឹងវាមានអញ្ចឹងវាមានល្អវាមានមិនល្អមានអ្នកគិតវិជ្ជមានចំពោះយើងមានអ្នកគិតអវិជ្ជមានចំពោះយើងហើយបើគេថាចាប់កំហុសនឹងវាជារឿងអឺខុសទៅទេនិយាយប្រាប់ទៅថាខ្ញុំចេះទេមិនមែនអញ្ចឹងទេប៉ុន្តែមិនចាំបាច់ទៅមួម៉ៅចងកម្មចងពៀដូចថាចង់បំផ្លិចបំផ្លាញឲ្យអ្នកនឹងអាក្រក់វិញអ្នកនឹងយើងគេអាក្រក់ហើយដល់យើងក៏អាក្រក់ដែរតែកាលណាយើងធ្វើអាក្រក់ទៅចំពោះគេហ្នឹងវាអាក្រក់ទៅវិញទៅមកហើយអញ្ចឹងស្មានថាអ្នកណាក៏មានកំហុសដែរហើយបើយើងសាងកំហុសហើយយើងសុំទោសអធ្យាស្រ័យឲ្យគេទៅហើយបើគេលើកទោសមកហើយវាជាទោសកំហុសរបស់យើងមែនយើងគួរអរគុណអ្នកដែលចាប់កំហុសយើងប៉ុន្តែបើមនុស្សនឹងជាមនុស្ស negative អាក្រក់មើលឃើញយើងផ្លូវអវិជ្ជមានរហូតយើងគួរឲ្យអាណិតអ្នកនឹងវិញហេតុអីក៏អ្នកនឹងដុតរោលខ្លួនឯងក្តៅក្រហាយម្លេះហើយយើងនិយាយចឹងមិនមែនឌឺដងឲ្យគេទេណាប៉ុន្តែក្នុងចិត្តជាសន្តានចិត្តដែលអាណិតគាត់ដែលទើសគ្រប់រឿងទាំងអស់អានឹងយើងធូរស្បើយពីសេចក្តីទុក្ខដោយសារគេចេះតែចាប់ទោសយើងហ្នឹងហើយយើងប្រឹងសាងអភិវឌ្ឍខ្លួនឯងក្នុងផ្លូវល្អទៅយើងកុំផ្ញើជីវិតនៅលើមាត់គេថាហ្នឹងអាហ្នឹងយើងបានទៅឆ្ងាយអនុមោទនាមានបងប្អូនយើងអ្នកសួរពីរឿងហេតុអីបានគេចេះតែស្អប់ខ្ញុំអញ្ចឹងអើយអាត្មាថាវាអាចមានហេតុដែរឧទាហរណ៍ថាបើយើងជួយចិត្តអេកអូចនិយាយដើមគេជួយចិត្តគេងប្រវាញ់ញើសឈាមគេឬក៏ធ្វើអាក្រក់ដោយអំពើណាមួយទៅគេអាចស្អប់យើងប៉ុន្តែមានរឿងខ្លះទៅយើងអត់មានបានធ្វើអីអាក្រក់ទេប៉ុន្តែគេនោះវាមិនដឹងល្មិចវាចេះតែស្អប់គុំគួននិយាយដើមធ្វើឲ្យយើងក្តៅក្រហាយចឹងទៅឥឡូវយើងទៅខាត់គេមិនឲ្យស្អប់ហ្នឹងមិនអាចទេ បើឧទាហរណ៍ថាយើងអាចមានកំហុសខុសឆ្គងអីជាមួយអ្នកណាយើងទៅសុំអភ័យទោសខមាទោសគេទៅអឺអូបានជាជ្រុលសម្ដីទៅហើយបើមានពាក្យសម្ដីណាកប្បកិរិយាណាមិនសមរម្យជួយសុំអភ័យទោសផងហើយអាហ្នឹងយើងយើងយើងរួចទេណារួចពីសំពាយគំនាបផ្លូវចិត្តហ្នឹងណាតែឧទាហរណ៍ថាបើគេនៅតែគុំគួនស្អប់មួម៉ៅអាហ្នឹងគេអ្នកស្ពាយភ្លើងឯណាគេអ្នកអោបភ្លើងឯណាមិនមែនយើងឯណាអាហ្នឹងតើតែយើងគិតថាយើងអឺប្រឹងធ្វើល្អហ្នឹងវាអស់ពីចិត្តទៅហើយហើយបើគេស្អប់បើគេក្តៅអាហ្នឹងយើងមិនដឹងធ្វើម៉េចយើងមានតែអង្គុយអាណិតគេវិញទេថាអឺគួរឲ្យអាណិតណាអឺក្តៅក្រហាយណាមួយថ្ងៃមួយថ្ងៃនឹងកុហលក្រហាយរកន្លែងអឺចំណុចខ្សោយនឹងមកលើកទៅនិយាយប្រកាច់ប្រខូចចឹងទៅអឺបើយើងមើលឲ្យជ្រៅតិចអ្នកដែលមួម៉ៅក្តៅក្រហាយនឹងវាដូចថាភ្លើងនឹងដុតរោលនៅក្នុងខ្លួននឹងសិតតែជាល្ងើកភ្លើងហើយដល់វាពុះកជ្រុលទៅវាហូរហៀកតិចភ្លើងនឹងមកប៉ះអ្នកក្បែរខាងមានយើងជាដើមនឹងបន្តិចបន្តិចប៉ុន្តែអ្នកដែលក្តៅជាងគេគឺខ្លួនគាត់នោះទេដែលគួរឲ្យអាណិតនឹងហើយមិនមែននិយាយចឹងដើម្បីបញ្ឈឺឌឺដងទេណានិយាយចឹងដោយទឹកចិត្តអាណិតមែនថាក្តៅក្រហល់ក្រហាយហេតុអីក៏ដុតខ្លួនឯងអញ្ចឹងហើយរកវិធីសាស្ត្រធ្វើម៉េចជួយឲ្យគាត់ត្រជាក់មកមិនអុចគាត់ឲ្យគាត់ក្តៅថែមទេអញ្ចឹងជាសរុបមកវិញបើយើងធ្វើល្អអស់ពីចិត្តហើយគេនៅតែស្អប់អានឹងវាជារឿងរបស់គេទេណាប៉ុន្តែបើសិនជាយើងមួម៉ៅក្តៅក្រហាយប៉ុណ្ណឹងប្រជែងឆ្លោះប្រកែកអានឹងយើងដុតខ្លួនឯងដែរគេក៏ក្តៅយើងក៏ក្តៅដែរអញ្ចឹងនិយាយអញ្ចឹងថាអូអញ្ចឹងមិនបាច់តមិនបាច់អីគេជិះគេជន់រហូតថាទេយើងមានឱកាសអាចតបតអាចពន្យល់អាចណែនាំប្រាប់ពីហេតុផលរបស់យើងបានប៉ុន្តែកុំឲ្យយកកំហឹងទទួលកំហល់យកកំហឹងទទួលកំហល់យើងនឹងដុតគ្នាទៅវិញទៅមកហើយវាអត់ចេះត្រជាក់ទេតែដុតគ្នាទៅវាក្តៅទាំងអស់គ្នាហើយអញ្ចឹងបើគេក្តៅយើងត្រូវយកទឹកយកបញ្ញាយកស្មារតីទៅជួយពន្លត់ភ្លើងខ្លួនឯងផងពន្លត់ភ្លើងអ្នកដទៃផងអាហ្នឹងយើងជាអ្នកត្រជាក់មុនគេហើយបើយើងមានបញ្ញាស្មារតីគ្រប់គ្រាន់យើងអាចជួយមនុស្សហ្នឹងឲ្យបានត្រជាក់ដែរអាហ្នឹងយើងបានបុណ្យទៀតអនុមោទនាព្រានព្រៃម្នាក់នោះនាំឆ្កែមកវងទៅដេញសត្វប៉ុន្តែព្រលឹមឡើងទៅជួបលោកអាហ្នឹងសយមកមើលទៅជួបលោកដេញសត្វគ្មានបានអីទេមើលទៅចូលទៅក្នុងព្រៃហ្នឹងអត់មែនតាំងមកពីជួបលោកហ្នឹងបានចង្រៃចាប់សត្វអីមិនបានសោះមកល្ងៃវល់ល្ងាចផ្ទះទៅផ្ទះវិញប្រកាសជាប្រពន្ធល្អស្រាប់តែត្រឡប់មកវិញមកជួបលោកហ្នឹងទៀតអត់បានទេអញត្រូវតែដេញមើលប្រយុះឆ្កែឲ្យដេញលោកហើយដេញលោកលោកភ័យលោករត់ប្រាប់ថាញោមកុំញោមកុំប្រយុះដេញទៅដេញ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 ទៅស្រាប់តែលោករត់ភ័យពេកក៏រត់ឡើងដើមឈើអញធ្វើបាបលោកនឹងម្ដងដល់ឡើងទៅលើខ្ពស់ទៅមិនដឹងមានស្អីនឹងធ្វើបាបលោកយកស្ននឹងចាក់ជើងឲ្យលោកប្រវេះប្រវិនប្រវេះប្រវិនតោងមែកឈើតោងអោបដើមឈើផងស្រាប់តែធ្លាក់ជីវរនឹងមកលើមកក្រោមមកគ្របមកលើបរោះនឹងទៅឆ្កែនោះស្មានតែលោកធ្លាក់ពីលើដើមឈើមកក្រោមក៏ខំកញីបរោះជាព្រានព្រៃនឹងរហូតស្លាប់ទៅរឿងនឹងខ្លីប៉ុណ្ណឹងឯងប៉ុន្តែជាកតិមួយថាកាលណាយើងធ្វើអំពើអាក្រក់បៀតបៀនដល់អ្នកដែលមិនមានកំហុសឬក៏ថាកូនអកតញ្ញូធ្វើបាបឪពុកម្ដាយដែលជាអ្នកមានគុណលើខ្លួននឹងបាបកម្មនឹងវាធ្ងន់វាអាចតន់ហន់ទទួលរងទោសទទួលរងទុក្ខទោសក្នុងពេលបច្ចុប្បន្ននឹងតែម្ដងជាក់ស្ដែង អឺប្រសង់ហ្នឹងជ្រុះជីវរមកនៅលើបរោះជាព្រានព្រៃហ្នឹងឆ្កែស្មានទៅជាប្រសង់ក៏ខំទៅអញ្ចឹងយើងមិនគួរណាឲ្យកំហុសទៅលើអ្នកនេះអ្នកនោះថាដោយសារតែអ្នកនឹងបានខ្ញុំសយដោយសារអ្នកនឹងទើបថ្ងៃហ្នឹងខ្ញុំមានអារម្មណ៍មិនល្អទេរឿងយើងអាក្រក់រឿងយើងពិបាកចិត្តជារឿងក្នុងចិត្តរបស់យើងអ្នកដទៃអាចជាអារម្មណ៍នាំឲ្យយើងទើសដែរប៉ុន្តែទើសនឹងវានៅក្នុងចិត្តរបស់យើងបើយើងយល់ថាមនុស្សវាផ្សេងគ្នាអញ្ចឹងឧបនិស្ស័យមនុស្សផ្សេងផ្សេងគ្នាអញ្ចឹងយើងទៅប្រកាន់គ្នាមិនយើងទៅប្រកាន់ដើមថ្នោតថាល្មិចក៏ខ្មៅម៉េះយើងប្រកាន់ដលងខ្យាមិនហែងក៏មានបន្លាច្រើនម៉េះអានេះយើងប្រកាន់បានដែរយើងយល់ពីសភាវៈធម្មជាតិទៅយើងសិក្សាពីធម្មជាតិយើងវិញយើងមិនសូវកាត់ទុកទេអនុមោទនាមុខរបរខ្លះយើងគិតថារកស៊ីទៅវាមើលទៅដូចចំណេញប៉ុន្តែដល់ពេលដាក់ពឹបទៅវាឡងចុងខាតដើមអញ្ចឹងវាអាចតេតងនឹងថាយើងមិនទាន់មានបទពិសោធន៍យើងមិនស្គាល់ទីផ្សារយើងមិនមានទំនាក់ទំនងល្អជាមួយអតិថិជនឬក៏យើងគ្មានជំនាញក្នុងការផលិតឬក៏ធ្វើសេវាកម្មនិងផ្ដល់សេវាកម្មនឹងឲ្យគេវាអាចរឿងមួយកម្មមកពីអតីតដែរពីព្រោះជីវិតរបស់យើងនោះវាមានឥទ្ធិពលពីកម្មចាស់ផងពីកម្មថ្មីមកផងអាមិញនេះកម្មថ្មីអាគ្មានបទពិសោធន៍អាការងារយើងមិនទាន់មានជំនាញច្បាស់លាស់ឬក៏គ្មានទំនាក់ទំនងកម្មចាស់មករឿងខ្ចីលុយគេមិនសងអាហ្នឹងក៏នាំឲ្យរកស៊ីខាតដែរសន្យាថាឲ្យហើយបែរជាមិនឲ្យទៅវិញក៏នាំឲ្យរកស៊ីខាតដែរសន្យាថាឲ្យច្រើនហើយបែរជាឲ្យតិចតិចទៅវិញក៏អាហ្នឹងក៏រកស៊ីខាតដែរឬក៏ធ្លាប់បោកប្រាស់ពីណាពីណីមកអញ្ចឹងអត់ទាន់បានសងគេអស់មកជាតិនឹងគឺថាសងគេរកស៊ីខាតកូនឈឺគេបោកអីសពគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងហើយចុះបើយើងបានពិចារណាក្នុងហេតុផលទាំងហេតុផលបច្ចុប្បន្នទាំងហេតុផលអតីតយើងអាចកាត់បន្ថយសេចក្តីទុក្ខនៅពេលដែលយើងរកស៊ីខាតហ្នឹងមិនជាការងាយស្រួលដូចនិយាយទេតាមផ្លូវចិត្តនេះវាទៀមទាវាថាចង់ចេះចង់ចុះបើចេះទៅប្រហែលជាមិនអីទេបើចុះទៅប្រហែលជាមិនអីវានៅតែវិលវល់វល់នៅនឹងវាអត់ព្រមដាច់ស្រែកថាអើធ្វើម៉េចបើវាត្រូវខាតចឹងហើយវាមិនដឹងតែយើងធ្លាប់ធ្វើបាបកម្មអីបានវាខាតចឹងតាណាហើយចុះផលកម្មចាស់វាស្បាក់វាស្បើយវាធូរតិចហើយឧទាហរណ៍ថាកម្មចាស់យើងវា10ឥឡូវវាឲ្យផលអស់2វានៅសល់8វាធូរតិចឥឡូវតាប្រឹងប្រែងសារជាថ្មីទៅទៀតណាធ្វើម៉េចជីវិតហ្នឹងវាមានពេលខ្លះចំណេញពេលខ្លះខាតពេលខ្លះល្អពេលខ្លះមិនល្អអញ្ចឹងជាធម្មតាហើយយើងក៏មួម៉ៅតែកាលណាមួម៉ៅស្មុកស្មាញតុកសិចចិត្តរបស់យើងនឹងបិទទ្វារបនមិនឲ្យចូលទេពេលព្រោះអាហ្នឹងវាពីរផ្សេងគ្នាដូចទឹកនឹងប្រេងអញ្ចឹងតាមួម៉ៅបនចូលអត់រួចទេប៉ុន្តែឧទាហរណ៍ថាបើរីករាយបើសប្បាយបើដូចថាចេះនឹកគុណឪពុកម្ដាយចេះចែករំលែកតិចតួចមានភាពស្រស់ស្រាយទៅតាមផ្លូវចិត្តនឹកគុណព្រះពុទ្ធពធព្រះសង្ឃបានប្រមាណក៏សប្បាយចិត្តនឹងប៉ុណ្ណឹងហើយប្រឹងបន្តទៅទៀតទេតែកាលណាចិត្តនឹងវារីកចិត្តនឹងវាស្រស់ចិត្តនឹងវាល្អបុណ្យនឹងវាមកដូចជាដែកស្រូបចឹងហើយតែកាលណាយើងមួម៉ៅទៅវាស្រូបតែអាខ្មៅខ្មៅមកតែកាលណាចិត្តវាស្រស់វាថ្លាវាស្រូបអាល្អល្អមកវាបើកទ្វារបុណ្យឲ្យបុណ្យនឹងមានពេលឲ្យផលប៉ុន្តែជីវិតនឹងវាមិនមែនចេះតែបានល្អរហូតទេពេលខ្លះបានពេលខ្លះមិនបានជារឿងធម្មតាអញ្ចឹងអញ្ចឹងជួបរឿងថាវាខាតវាបាត់វាបង់ចាត់ទុកថាអាហ្នឹងវាផលបាបយើងធូរស្បើយពីបាបបានខ្លះឥឡូវប្រឹងតទៅទៀតទៅហើយច្នៃប្រឌិតរៀនសូត្រពីបទពិសោធន៍ស្វែងយល់ឲ្យបានច្រើនទៅអាហ្នឹង អាចនឹងមានលទ្ធផលល្អប្រសើរជាងមុនបើយើងមិនមួម៉ៅហើយយើងប្រឹងប្រែងហើយយើងយកបទពិសោធន៍ចាស់មកជាមូលដ្ឋាននៃការធ្វើការងារថ្មីទៀតអនុមោទនាសំណួរសម្បូរជាងគេនៅក្នុង Facebook គឺឲ្យមើលខែឆ្នាំហ្នឹងហ្មងខ្ញុំកណាឆ្នាំកោគូតដឹងឆ្នាំមកាការបានអត់អីចឹងទៅឬក៏ការថ្ងៃណាអូប្តីកណាឆ្នាំនេះកណាឆ្នាំនោះបែកគ្នាអត់អីអីចឹងអាត្មានិយាយពីរឿងខែឆ្នាំហ្នឹងមកសួរអាត្មាហ្នឹងសួរខុសគ្រូហើយបើមកសួរអាត្មាថាថ្ងៃណាល្អអាត្មាថាថ្ងៃណាញោមជួបជុំគ្នាល្អថ្ងៃណាទំនេរថ្ងៃណាមេឃវាមិនសូវភ្លៀងថ្ងៃហ្នឹងល្អហើយហើយរឿងល្អរឿងអាក្រក់ហ្នឹងបើនៅក្នុងធម៌លោកឲ្យតម្លៃទៅលើផ្លូវចិត្តរបស់យើងឯងបើឧទាហរណ៍ថាយើងងើបឡើងមួម៉ៅក្តៅក្រហាយជេរប្រពន្ធជេរកូនល្អូលទាំអាហ្នឹងថ្ងៃអាក្រក់ហើយថ្ងៃសយឯងមិនចាំបាច់ទៅសួរគ្រូណាក៏ដឹងថាសយដែរហើយបើងើបឡើងទៅវាស្រស់វាស្រាយគោរពដឹងគុណម៉ែឪប្រឹងប្រែងរកស៊ីទួទានដោយសម្មាអាជីវោមានចិត្តមេត្តាសង្គ្រោះធ្វើអំពើល្អថ្ងៃហ្នឹងថ្ងៃល្អហើយមិនបាច់ទៅសួរគ្រូណាក៏ដឹងថាថ្ងៃហ្នឹងថ្ងៃល្អដែរអញ្ចឹងយើងកុំយកល្អយកអាក្រក់ហ្នឹងទៅផ្ញើនឹងថ្ងៃថ្ងៃខែហ្នឹងវាវិលជុំធម្មជាតិរបស់វាឯតាលោកតាក្រមងុយអ្នកប្រាជ្ញខ្មែរយើងក៏លោកមិនសូវឲ្យជឿលើខែថ្ងៃហ្នឹងដែរនិយាយឲ្យជ្រៅជាងនឹងទៀតព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងអ្នកខត្តជាតិដកនឹងរវល់រើសថ្ងៃល្អថ្ងៃមិនល្អហ្នឹងត្រូវការប្រពន្ធហើយហ្នឹងស្រាប់តែដល់ថ្ងៃហ្នឹងគេប្រាប់ថាថ្ងៃហ្នឹងអត់ល្អទេសយហើយអត់ការមួយគ្នាបានទេក៏អត់ទៅខាងស្រីហ្នឹងគេបានការអន្តិតមួយនៅក្បែរផ្ទះគេហ្នឹងទៅយើងរវល់តែចាំថ្ងៃល្អហ្នឹងអញ្ចឹងបានព្រះអង្គមិនឲ្យយើងចាំថ្ងៃនេះថ្ងៃនោះទេបើយើងប្រឹងធ្វើល្អនិយាយល្អទឹកចិត្តល្អហ្នឹងថ្ងៃហ្នឹងថ្ងៃល្អហើយអត់មានតាក់ទងនឹងថ្ងៃនឹងខែទេអញ្ចឹងជាសរុបមកវិញយើងយកថ្ងៃខែនឹងជាធំអាហ្នឹងតាមការពិចារណាចុះប៉ុន្តែរវាងថ្ងៃខែឆ្នាំល្អជាមួយនឹងមនុស្សល្អតែយើងរើសយកមួយណាបើយើងចង់រើសយកថ្ងៃខែឆ្នាំល្អហើយមិនបានមើលមនុស្សហ្នឹងអាហ្នឹងអាចគ្រោះថ្នាក់ហើយវាមានដែរវាមានហេងវាមានសយអីចឹងទៅឧទាហរណ៍ថាអូជឿតាមគ្រូនឹងការក៏បានសុកចឹងទៅនៅសម័យព្រះហ្នឹងមានគេមកពឹងលោកឲ្យជួយដណ្ដឹងកូនឲ្យគេហើយគូខ្លះបានសុកគេមកអរគុណលោកទៅគូខ្លះឆ្លោះប្រកែកទាស់ទែងគ្នាគឺគេមករករឿងលោកចឹងទៅហើយតាំងពីនឹងមកបានព្រះសម្មាសម្ពុទ្ធហាមភិក្ខុសង្ឃមិនឲ្យទៅបញ្ចុះបញ្ចូលស្ដីដណ្ដឹងចាប់អ្នកនេះដាក់អ្នកនោះទេភិក្ខុណាធ្វើនឹងមានទោសធ្ងន់ទៀតផងពីព្រោះវាមានអញ្ចឹងវាមានគូគប់វាមានគូកម្មវាដល់ពេលហើយដោយសារតែយើងថាដោយសារតែយើងណែនាំហ្នឹងបានទៅជារឿងនឹងគេអាក្រក់គេមកជេរទៅល្អក៏គេសរសើរទៅដល់អញ្ចឹងព្រះអង្គលែងឲ្យភិក្ខុសង្ឃជាអ្នកធ្វើជាមេដើកឯងអញ្ចឹងរឿងថ្ងៃរឿងខែជារឿងធម្មជាតិផែនដីវិលជុំ24ម៉ោង365ថ្ងៃវាអត់មានថ្ងៃណាល្អថ្ងៃណាអាក្រក់ឯងវាជារឿងអព្យាក្រឹតធម្មជាតិច្បាប់ធម្មជាតិទេរឿងអាក្រក់ល្អវានៅលើមនុស្សនៅលើចិត្តរបស់មនុស្សទេបើចិត្តមនុស្សល្អមនុស្សនឹងល្អបើចិត្តនឹងអាក្រក់មនុស្សនឹងអាក្រក់ឯងមិនមែនថ្ងៃអាក្រក់ទេអនុមោទនាមូលហេតុមួយដែលនាំឲ្យមនុស្សយើងស្មុគស្មាញ stress ច្រើនហ្នឹងគឺយើងរស់នៅជាប្រចាំហ្នឹងយើងអត់សូវមានស្មារតីនៅនឹងខ្លួនឧទាហរណ៍ថាអ្នកខ្លះទៅអង្គុយភាំងអញ្ចឹងទៅហើយបើធ្វើអីហ្នឹងអារម្មណ៍អត់នៅខ្លួនទេទៅហើយវិលវល់អញ្ចឹងណា អានឹងវាមានន័យថាយើងប្រឡែងចិត្តឲ្យវាដើរហើបើនិយាយពីក្មេងវិញយើងឲ្យវារត់លេងហើយអត់មានអ្នកណាមើលវាវាលាបអំបែងកែវវាលូកដៃចូលភ្លើងយើងចេះតែបដ ாய் វាគ្រោះថ្នាក់ហើយចិត្តយើងហ្នឹងក៏គ្រោះថ្នាក់ដូចគ្នាអញ្ចឹងដែរព្រោះអត់មានអង្គរៈណាមួយតាមមើលថាចិត្តហ្នឹងគិតរឿងត្រូវអត់ទៅដល់ណាហើយឬក៏ដើរទៅលេងតែផ្ទះគេទេអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យភិក្ខុសង្ឃហ្នឹងឲ្យទាំងអស់គ្នាហ្នឹងព្យាយាមចម្រើនស្មារតីដែលលោកហៅថាសតិប្បដ្ឋានហ្នឹងការអភិវឌ្ឍស្មារតីក្នុងជីវិតប្រចាំថ្ងៃហ្នឹងកម្រិតស្រាលទៅដំបូងសិនឧទាហរណ៍ថាឲ្យមានស្មារតីនៅខ្លួនពេលយើងអង្គុយពេលយើងដើរពេលយើងនិយាយពេលយើងចូលបន្ទប់ទឹកពេលយើងស្លៀកពាក់ពេលយើងហូបបាយឲ្យមានស្មារតីហ្នឹងនៅខ្លួនកុំឲ្យដូចថាធ្វើចេះតែធ្វើអញ្ចឹងទៅមិនដឹងថាខ្លួនឯងកំពុងតែធ្វើអីទៅទៀតហើយធ្វើអាហ្នឹងទៅវាគិតទៅឯណាឯណីច្រើនណាស់អញ្ចឹងយើងធ្លាប់ឃើញព្រះសង្ឃដើរចង្ក្រមហើយមិនមែនចាំបាច់តែព្រះសង្ឃបានចម្រើនសតិចម្រើនស្មារតីហ្នឹងឯងមិនមែនតែតាជីដូនជាយើងទាំងអស់គ្នាហ្នឹងឯងតែកាលណាយើងចោលខ្លួនឯងយើងអង្គុយភាំងភាំងយើងគិតទៅញ៉ៃញ៉ៃវិលវល់ទៅអត់មានអ្នកណាតាមដានចិត្តហ្នឹងយូរយូរយើងហ្នឹងវាអ្នកកើតទុកហ្នឹងឯងចិត្តហ្នឹងខឹងគេក៏ខឹងទៅចំណែនក៏ចំណែនទៅនិយាយដើមក៏និយាយដើមអីវាអត់មានអ្នកណាជួយទប់ស្កាត់សោះឧទាហរណ៍បើយើងបើកឡានលឿនគួយបើកឡានលឿនក៏គង់យើងជន់ហ្វ្រាំងហើយដល់ចិត្តរបស់យើងហ្នឹងវាជ្រុលជ្រោះលឿនពេកវាអត់មានអ្នកណាជួយជន់ហ្វ្រាំងចិត្តកុំឲ្យវាអូយខឹងខឹងផ្លែតបានហើយជន់ហ្វ្រាំងសតិហ្នឹងថាអើយតាខឹងទៅអីបើខឹងទៅព្រោះក្តៅក្រហាយដេកមលក់តែខ្លួនឯងចំណែនគេធ្វើអីប៉ុនគេគេមានគេបានគេប្រឹងគេចឹងហើយហើយតាគិតស្មុកធ្វើអីទៅរឿងវាហួសទៅហើយប្រឡែងវាតាតាធ្វើម៉េចទេបើវាអញ្ចឹងទៅហើយវាអត់មានអ្នកណាទៅជួយទប់ស្កាត់ណាហើយវាឧទាហរណ៍ថាបើលងទៅពីរឿងស្ដាយហ្នឹងគឺថាដេកបន្ទោសឯងបន្ទោសខ្លួនឯងបន្ទោសអ្នកនេះបន្ទោសអ្នកនោះចឹងវាវល់វក់វាអត់មានអ្នកណាជួយទប់ស្កាត់ណាចិត្តហ្នឹងវាប្រុងលោតជ្រុះហើយវាគឺថាលោតបដ ாய் ដែរអញ្ចឹងបានជាចាំបាច់យើងត្រូវរៀនបង្កើនស្មារតីក្នុងជីវភាពប្រចាំថ្ងៃហើយសម័យបច្ចុប្បន្ននេះវាមានបញ្ហារឿងបច្ចេកវិទ្យានឹងវោកវល់ច្បោកច្បល់ច្រើនពេក Facebook ផង YouTube ផងទេ Instagram ផងចុងវាលក់ខ្លួនឲ្យបច្ចេកវិទ្យានឹងខ្លួនឯងនឹងចិត្តនឹងលែងនៅខ្លួនណាហេលក់ឲ្យតែ Facebook លក់ឲ្យតែ YouTube លក់ឲ្យតែគេចាំមើលគេ comment ចាំមើលគេ like ប្រមាណអីប្រមាណចុងវាវល់វក់តែនៅអានោះវាលែងសូវនៅខ្លួនឯងហ្នឹងអាហ្នឹង stress ហើយអាហ្នឹងមានបញ្ហាហើយយើងអត់សូវនៅផ្ទះខ្លួនឯងផងអញ្ចឹងព្យាយាមបង្កើនសតិស្មារតីហូបចុកហ្នឹងរាល់ថ្ងៃហ្នឹងបើថាហូបហ្នឹងទូរស័ព្ទនៅដៃហ្នឹងគ្មានបានហូបចូលមាត់ទេវារវល់អញ្ចឹងអារសជាតិហ្នឹងក៏វាមិនបានទៅចិញ្ចឹមរាងកាយឲ្យបានគ្រប់គ្រាន់ដែរហ្នឹងតាមក្បួនពេទ្យក៏អញ្ចឹងក្បួនធម៌ក៏អញ្ចឹងអញ្ចឹងបានប្រសង់លោកមានច្បាប់វិន័យគឺថាឆាន់ហ្នឹងឲ្យមានការសង្រួមសម្លឹងមើលចង្ហាន់នៃខ្លួនឆាន់ហ្នឹងមានភ្នែកកលែមកលើមទៅមើលគេមើលឯងអីពេកហ្នឹងមានទោសមានអាបត្តិទៀតផងអញ្ចឹងឲ្យមានស្មារតីតាមដានសកម្មភាពដេកដើរឈរអង្គុយស្លៀកពាក់ហូបចុកបុកតាពីចូលបន្ទប់ទឹកស្អីស្អីហ្នឹងឲ្យមានស្មារតីនៅខ្លួនកុំឲ្យវាមើលវាយទៅច្រើនពេកហើយបើឧទាហរណ៍ថាចិត្តហ្នឹងវាទៅណាវាល្អក៏ដឹងដែរអូចិត្តអញនេះល្អអូចិត្តអញនេះនឹងណអូចិត្តអញនេះចិត្តប៉ុនណាដឹងអញ្ចឹងអាហ្នឹងអូត្រូវហើយទៅផ្លូវហ្នឹងត្រូវហើយវាដូចថាយើងដឹងថាបន្លែហ្នឹងត្រូវនឹងជីអីធ្វើម៉េចដើម្បីបន្លែហ្នឹងល្អអញ្ចឹងហើយវាមានស្អីគេជាចំណីទាស់អាសត្វល្អិតអីចឹងវាធ្វើឲ្យបន្លែហ្នឹងខូចអញ្ចឹង ចិត្តហ្នឹងវាអូចំណែនណាអូស្អប់អូគុំអូអីចឹងអូដឹងអូចិត្តហ្នឹងទៅទៅចឹងមានស្មារតីមួយតាមមើលចិត្តចឹងសតិបញ្ញាតាមមើលចិត្តចឹងហើយទាញចិត្តឲ្យវាមកត្រូវកន្លងវិញតែកាលណាយើងធ្វើអញ្ចឹងបានយើងអត់សូវវល់ទេអារម្មណ៍របស់យើងវានៅខ្លួនយើងយើងអត់សូវលក់ខ្លួនឲ្យគេអ្នកដតីយើងផ្ញើសុកនៅនឹងមាត់អ្នកដតីយើងផ្ញើសុកនឹង Facebook នឹងគេ like នឹងគេ share នឹងច្រើនយើងអត់វល់នឹងរឿងនឹងច្រើនទេយើងមានស្មារតីថែរក្សាខ្លួនឯងយើងមិនសូវមានបញ្ហាផ្លូវចិត្តទេដោយសារការអភិវឌ្ឍស្មារតីនឹងឯងអនុមោទនាមានកូនចៅមួយចំនួនសួរអាត្មាថាចុះបើយើងមិនអាចបំពេញសេចក្តីត្រូវការរបស់ឪពុកម្ដាយបានថាតើយើងមានទោសដែរឬក៏អត់ទេឧទាហរណ៍ថាម៉ែឪគាត់ជពាក់គេច្រើនហើយត្រូវការពីកូននឹងច្រើនដើម្បីទៅដោះបំណុលរបស់គាត់ប៉ុន្តែយើងគ្មានលទ្ធភាពឬក៏ក្នុងសំណួរខ្លះដែលខ្ញុំកណ្ដាលទទួលបានគឺថាជាទូទៅម៉ែល្អទេម៉ែឪនឹងអត់មានគិតចង់បានប៉ុន្តែមួយចំនួនទូចទេដែលគិតគាត់គិតតែពីចង់បានពីកូននឹងខ្លាំងមែនតើរហូតដល់គាត់មានចិត្តដូចថាតឹងណាតឹងថាអូគាត់មានការទទួលខុសត្រូវចិញ្ចឹមប្រពន្ធចិញ្ចឹមកូនមុខរបរអីគាត់ច្រើនទៀតដល់ពេលម៉ែត្រូវការច្រើនពេកធ្វើឲ្យគាត់នឹងមានសម្ពាធផ្លូវចិត្តបញ្ជាក់ថាមិនមានច្រើនទេមានចំណុចទូចមួយទេមានមេដាបេដាមួយចំនួនទូចទេប៉ុន្តែសួរធ្វើថាអញ្ចឹងមានទោសអត់ទេបើខ្ញុំកណ្ដាលថាភាពជូនជាយោបល់ថាយើងបំពេញកាតព្វកិច្ចរបស់យើងជាកូនជួយឲ្យអស់ពីសមត្ថភាពអ្វីដែលយើងអាចជួយបានអានឹងយើងអាចធ្វើទៅរួចហើយជាបុណ្យកុសលរបស់យើងជាទឹកចិត្តកតញ្ញូកតវេទិតាធម៌របស់យើងបន្តនៅថាយើងមិនអាចបំពេញសេចក្តីត្រូវការរបស់ឪពុកម្ដាយបានអានឹងយើងធ្វើម៉េចអានឹងបើជួនកាលគាត់ជពាក់គេ 50000 ហើយយើងមានលុយតែ4 5000អញ្ចឹងអានឹងបើឧទាហរណ៍ថាកូននឹងលុះខ្លាំងណាសុកចិត្តជឿខ្ចីគេដើម្បីធ្វើម៉េចឲ្យម្ដាយនឹងរួចផុតពីបំណុលនឹងមកប៉ុន្តែបើឧទាហរណ៍ថាកូននឹងក៏ក្នុងលក្ខណៈថាតឹងតែងដែលមិនអាចនឹងរ៉ាប់រងទៅរួចអានឹងមានតែសូមអភ័យទោសខមាទោសចំពោះអ្នកម្ដាយខ្ញុំមានលទ្ធភាពជួយម៉ែប៉ុណ្ណឹងប៉ុណ្ណឹងដោយស្មោះអស់ពីបេះដូងចឹងចឹងទៅហើយនៅតែជួយគាត់ជាបន្តបន្ទាប់ចឹងទៀតទៅបើក្នុងករណីដែលថាគាត់គិតតែពីចង់បានអីធម្មតាសេចក្តីលោភមានអ្នកណាអាចបំពេញឲ្យអ្នកណាបានវាអត់ទេអញ្ចឹងយើងគិតថាបើយើងអាចជួយទំនុកបំរុងគាត់ក្នុងកម្រិតណាដែលយើងគិតថាយើងអាចជួយបានយើងធ្វើដោយទឹកចិត្តសទ្ធាជ្រះថ្លាដោយមិនមានសម្ពាធទេអាមានសម្ពាធអាទឹកចិត្តមួមងឲ្យទាំងមិនសប្បាយចិត្តហ្នឹងបើទោះជាជូនទៅក៏វាមិនសូវបានបុណ្យបានកុសលអីច្រើនដែរប៉ុន្តែខ្ញុំក៏ថាភាពបញ្ជាក់សារជាថ្មីថាក្នុងនាមជាកូនយើងត្រូវជួយឪពុកម្ដាយឲ្យអស់ពីលទ្ធភាពដែលយើងអាចធ្វើទៅបានដល់កម្រិតដែលយើងអាចថាទឹកចិត្តគាត់ខំចាំយើងនឹងវាធំធេងណាស់យើងជូនលុយប៉ុណ្ណឹងវាមិនគ្រប់គ្រាន់នឹងការតបស្នងសងគុណទេប៉ុន្តែបើឧទាហរណ៍បើវាហួសពីសមត្ថភាពហើយវាคล้ายទៅជាសម្ពាធយើងខ្លាំងពេកតាមផ្លូវចិត្តក៏គួរតែជំរាបជូនគាត់ត្រង់ហើយយើងនៅតែប្រឹងប្រែងជួយគាត់បន្តទៅទៀតអញ្ចឹងមិនបោះបង់គាត់ចោលទេប៉ុន្តែក៏កុំឲ្យធ្វើទាំងសម្ពាធទាំងមួម៉ៅអានឹងមិនសូវជាបានបុណ្យកុសលច្រើនទេអនុមោទនាមានកលៈទេសៈខ្លះក្នុងជីវិតនោះយើងដូចថាស្មុកហ្មងមានបញ្ហាពិបាកខ្លាំងតាមផ្លូវចិត្តរបស់យើងខ្ញុំក៏ថាពេលមាន4 5ចំណុចជូនជាយោបល់ថាបើមានបញ្ហាខ្លាំង កុំនៅម្នាក់ឯងកុំគិតថាគ្មានណាជួយអញកើតទេអញស្មុកម្នាក់ឯងអានឹងអាចគ្រោះថ្នាក់អានឹងដូចថារឿងហ្នឹងវាកាន់តែងុំវាកាន់តែក្តៅតែអញ្ចឹងដើរចេញមកក្រៅរកអ្នកណាដែលយើងទុកចិត្តអាចរក្សារឿងសម្ងាត់ផ្លូវចិត្តរបស់យើងបានចែកម្លែកជួយឲ្យគាត់បានដឹងឮទៅកាលណាយើងនិយាយមកវារៀងធូរស្បើយខ្លះហើយដូចនាងបដាចាបានរាយរាប់ប្រាប់រឿងដល់ព្រះអង្គរឿងកូនស្លាប់ប្តីស្លាប់ម៉ែឪស្លាប់ដល់និយាយចេញអស់ទៅព្រះអង្គទទួលដឹងឮទៅដូចថារៀងស្រាលហើយបានព្រះអង្គជួយមកថែមទៀតចឹងទៅកុំគិតថាគ្មានអាណាជួយអញបានទេចប់ហើយរឿងហ្នឹងតែកាលណាយើងចាក់សោហើយបោះសោចូលក្នុងទឹកអាហ្នឹងចប់ហើយជីវិតហ្នឹងមានបញ្ហាហើយប្រាប់ទៅគង់គេអាចផ្ដល់យោបល់បានខ្លះអានឹងចំណុចមួយចំណុចពីរហាត់ប្រាណជារឿងសំខាន់កុំឲ្យនៅស្មុកតុកសិចស្តិស្តិអាហ្នឹងគ្រោះថ្នាក់ត្រូវតែដូរហើយព្រោះអ្នកដែលមានបញ្ហាហ្នឹងច្រើនតែស្តិស្តិអត់ចង់ធ្វើអីនៅចេញពីធ្វើការចូលបន្ទប់ចាក់សោនៅនឹងបដ ாய் ហើយអាហ្នឹងគ្រោះថ្នាក់ហាត់ប្រាណមួយថ្ងៃយ៉ាងតិចឲ្យបានកន្លះម៉ោងបើសម្រាប់ប្រសង់គូមានដែរប៉ុន្តែមិនបានទៅរត់ទៅហត់អីគឺដើរមិនបាតឬក៏ដើរចង្ក្រមនឹងសំខាន់ណាស់ពីព្រោះចលនាផ្លូវកាយហ្នឹងវាធ្វើឲ្យយើងបញ្ចេញកាឡូរីខ្លះទៅវាធ្វើឲ្យយើងបាត់អាភាពស្មុគស្មាញនឹងខ្លះដែរមួយចំណុចទៀតបើឧទាហរណ៍ថាសម្ពាធការងារនឹងវាច្រើនពេកចាំបាច់ត្រូវតែសុំពេលមានពេលសម្រាកខ្លះកាត់បន្ថយការទទួលខុសត្រូវហើយមានពេលសម្រាកកាយសម្រាកចិត្តនឹងឲ្យបានល្អសមរម្យដើម្បីដូចថាផ្សះផ្សាផ្សះផ្សំចិត្តនឹងឡើងវិញសម្រាកពីការទទួលខុសត្រូវហើយរឿងមួយចំណុចសំខាន់ដែរគឺរឿងគេងទោះជារឿងធំប៉ុណ្ណាក៏ដោយពិបាកប៉ុណ្ណាក៏ដោយត្រូវចាំបាច់រកពេលសម្រាកគេងនឹងឲ្យបានបើរឿងធំហើយគេងមិនបានទៀតអានឹងគ្រោះថ្នាក់រឿងនឹងកាន់តែធ្ងន់ធ្ងរធ្ងន់ធ្ងរទាំងរឿងធ្ងន់ធ្ងរទាំងផ្លូវចិត្តរបស់យើងពីព្រោះតែកាលណាយើងគេងអត់បានយើងហូបអត់សូវបានហើយខួរក្បាលយើងស្ទក់ស្ទក់ស្ពឹកស្ពឹកហើយឆាប់ឆេវឆាវរកផ្លូវចេញអត់ឃើញទេអាហ្នឹងសម្រាកហ្នឹងជារឿងសំខាន់មែនតែនហ្មងអញ្ចឹងរៀបចំចិត្តឲ្យស្ងប់ជួបរឿងអីជួបរឿងហ្នឹងថ្ងៃស្អែកខ្ញុំសុំសម្រាកបន្តិចសិនអាណារឿងណាហើយហើយបិទបញ្ជីទុកសិនពេលនេះជាពេលដែលខ្ញុំត្រូវសម្រាកអាហ្នឹងមួយចំណុចមួយចំណុចទៀតរឿងហូបចុកអ្នកខ្លះពិបាកចិត្តពេកហូបវាមិនកើតហិលហិលហៈហើយបើអស់កម្លាំងខួរក្បាលមានស្អីគិតចេញបើយើងវាអស់កម្លាំងហើយអាកម្លាំងកាយក៏គ្មានអាកម្លាំងខួរក្បាលត្រូវគិតនោះក៏អត់ទៀតអាហ្នឹងស្តិប៉ុន្តែអ្នកខ្លះទៀតវាទៅជារឿងគិតអីមិនចេញគិតតែពីកាយញាត់វាស្មុគស្មាញគិតអីមិនចេញ CD CD អាហ្នឹងក៏គ្រោះថ្នាក់ដែរអញ្ចឹងឲ្យវាមានតុល្យភាពឲ្យវាមាន balance ហូបទៀងពេលហូបអាហារបន្លែហើយនឹងត្រីសាច់អីហ្នឹងក៏ល្មមអញ្ចឹងទៅកុំឲ្យវាអត់ខ្លាំងពេកកុំឲ្យហូបច្រើនពេកក៏មានគ្រោះថ្នាក់ដែរនឹងមួយចំណុចទៀតខ្ញុំខ្មៅភាពគិតថាបើមានពេលគួរតែអាចដើរកំសាន្តខ្លះក៏ល្អបើនៅក្នុងពុទ្ធសាសនាដូចតែភិក្ខុសង្ឃលោកកើតជំងឺអបសុកចង់សឹកអីចឹងឧបជានាំដើរទៅនេះទៅនោះឬក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គធ្លាប់នាំនួនចូលក្នុងព្រៃអីចឹងទៅអញ្ចឹងវាហាក់ដូចជាថាយើងអត់ស្មុកតុកសិចនៅនឹងរឿងហ្នឹងឯងវាមានការផ្លាស់ប្ដូរអារម្មណ៍វាទៅក្រៅទៅឃើញអីនេះនោះចឹងអាហ្នឹងជាការជួយឧបត្ថម្ភពីខាងក្រៅឯងអញ្ចឹងសំខាន់ដែរដែលយើងត្រូវផ្លាស់ប្ដូរកន្លែងផ្លាស់ប្ដូរបរិយាកាសខ្លះហើយបើឧទាហរណ៍ថាវាធ្ងន់ធ្ងរចាំបាច់ត្រូវតែពិគ្រោះជាមួយនឹងលោកគ្រូពេទ្យចិត្តសាស្ត្រដែលគាត់មានចំណេះដឹងផ្នែកចិត្តសាស្ត្រវារបៀបជួយហ្នឹងហើយនឹងគាត់មានថ្នាំជួយព្យាបាល មួយចំណែកទៀតខ្ញុំកំណត់ថាពីជូនជាយោបល់ដល់អ្នកដែលមិត្តភ័ក្តិឬក៏ជាសមាជិកគ្រួសារបើឧទាហរណ៍ថាគាត់មានបញ្ហាផ្លូវចិត្តហ្នឹងពិបាកហ្នឹងគួរធ្វើជាទីប្រឹក្សាល្អកុំដាក់បន្ទោសកុំស្ដីបន្ទោសកុំឌឺដងដែរចិត្តឈួតដែរឯងមើលទៅរស់មិនបានយូរកុំដាក់ថាអញ្ចឹងពីព្រោះថាអញ្ចឹងវាប៉ះពាល់អារម្មណ៍គាត់កាន់តែខ្លាំងវាល្អមែនតើវិធីសាស្ត្រជួយមនុស្សអញ្ចឹងគឺថាអង្គុយស្ដាប់រឿងនៅក្បែរគ្រាន់តែថាជាអ្នកជួយឧបត្ថម្ភផ្នែកស្មារតីប៉ុណ្ណឹងជារឿងមួយដែលគាត់អាចកាត់បន្ថយសេចក្តីទុក្ខបានមួយចំនួនដែរមិនបាច់ចាំទៅបាច់អូចេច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 និយាយច្រើនវិញនឹងធ្វើឲ្យនឹងអ្នកនឹងមានបញ្ហាវិញមិនមែនថាមិនឲ្យនិយាយនិយាយកន្លែងខ្លះខ្លះអាចជួយបានក៏ជួយចឹងតែបើមួយចំណុចទៀតបើឧទាហរណ៍ថាមានពេលស្ដាប់ធម៌ជាប្រចាំក៏ជួយសម្រួលដែរខ្ញុំកណាស្មារតីធ្លាប់ជួបអ្នកដែលមានវិបត្តិហ្នឹងគាត់បានការផ្សះផ្សាំពីពធហ្នឹងជាប្រចាំឧទាហរណ៍បើយើងដាំដើមឈើក៏យើងបានស្រោចទឹករុយរុយទឹកដើមឈើហ្នឹងក៏វាស្រស់មកផ្លូវចិត្តដែលវាក្រៀមយូរហើយហ្នឹងមានពធជួយទៅធ្វើឲ្យស្រស់ឡើងវិញទៅសមាធិជួយបានច្រើនពីព្រោះអ្នកដែលស្មុគស្មាញផ្លូវចិត្តហ្នឹងដោយសារចិត្តហ្នឹងវាល្វើល្វាយអត់មានអ្នកណាតាមដានអញ្ចឹងសមាធិហ្នឹងជួយធ្វើចិត្តហ្នឹងឲ្យនឹងឲ្យរឹងមាំឡើងវិញហើយនឹងមានឱកាសមកវត្តមកវាសុំអវាទពីព្រះសង្ឃព្រះសង្ឃមានចិត្តសាស្ត្រផ្នែកពុទ្ធសាសនាហ្នឹងក៏អាចជួយឲ្យយើងបានធូរស្បើយពីសេចក្តីទុក្ខច្រើនដែរខ្ញុំកណាស្មារតីភាសាបានជួបញាតិញោមដែលធ្លាប់អញ្ជើញមកវត្តហ្នឹងច្រើនគ្នាអញ្ចឹងជាចំណុចខ្លះៗដែលយើងពេលយើងមានបញ្ហាស្មុគស្មាញតាមផ្លូវចិត្តកុំនៅម្នាក់ឯងចេញមកក្រៅកុំស្មុកនៅក្នុងបន្ទប់ទៅខ្យល់អាកាសក្នុងបន្ទប់នឹងឲ្យបានគ្រប់គ្រាន់កុំបិទចិត្តឈឹងនិយាយប្រាប់គេហាត់ប្រាណហូបឲ្យបានត្រឹមត្រូវគេងឲ្យបានគ្រប់គ្រាន់ពិគ្រោះយោបល់ជាមួយនឹងលោកគ្រូពេទ្យហើយមានពេលមកវត្តមកវាសុំអវាទពីព្រះសង្ឃស្ដាប់ធម៌ជាប្រចាំរៀនធ្វើសមាធិធ្វើចិត្តឲ្យរីករាយឲ្យស្រស់ស្រាយរឿងណាហួសហើយក៏រៀនបោះចោលយកវាជាបទពិសោធន៍ប៉ុនគុំដាក់ចង្វាក់ខ្នោះគ្នាខ្លួនឯងហើយរឿងណាតន់មកដល់ចាំស្អែកចាំជួបខ្ញុំប្រឹងធ្វើឲ្យអស់ពីលទ្ធភាពរឿងថ្ងៃមុខយើងធ្វើមិនដឹងថាវាល្អវាអាក្រក់បើល្អយើងទទួលបើមិនល្អក៏ត្រូវតែប្រឈមមុខឲ្យដោះស្រាយទៅហ្នឹងវាអាចជួយស្រោចស្រង់ខ្លួនយើងអញ្ចឹងយើងត្រូវការស្រោចស្រង់ខ្លួនឯងផងអ្នកជំនាញខ្លួនផងអេរិយាបថរស់នៅហ្នឹងក៏ជួយយើងផងហើយនឹងថ្នាំពេទ្យក៏អាចជួយយើងបានខ្លះដែរប៉ុន្តែប្រើយូរពេកក៏អាចគ្រោះថ្នាក់នឹងប្រឈមមុខនឹងសុខភាពយើងដែរអញ្ចឹងយើងព្យាបាលទាំងខាងក្នុងព្យាបាលទាំងខាងក្រៅអាហ្នឹងយើងបានធូរស្បើយច្រើនអនុមោទនាអាត្មានឹងអានសភៅឈានទៅមុខអត្ថបទអប់រំចិត្តបន្តទៀតដល់អត្ថបទមួយនិយាយពីព្រមតាមហេតុគ្រប់យ៉ាងសុទ្ធតែមានហេតុរបស់វាទើបកើតឡើងប្រឈមមុខដោះស្រាយដោយស្មារតីកុំត្អូញត្អែពេកអីកម្មយើងទេដោះហើយដើរទៅមុខទៀតកុំស្ពីរឿងតាមខ្លួនច្រើនពេកវារឿងក្នុងជីវិតនេះវាអត់មានរឿងណាចៃដន្យទេវាមានហេតុគ្រប់គ្រាន់ដូចថាកូនវា9ខែ10ថ្ងៃឬក៏អ្នកខ្លះលើសនឹងបន្តិចទៅក្រោមនឹងបន្តិចអីចឹងទៅអ្នកខ្លះ7ខែប៉ុន្តែវាមានហេតុគ្រប់គ្រាន់បានវាទៅអញ្ចឹងកើតដាំទឹកត100អង្សាបានវាពុះអញ្ចឹងយើងបខំទៅបាន90យើងបខំអត់បានទេអញ្ចឹងបុណ្យយើងមានប៉ុណ្ណឹងព្រមតាមហេតុទៅជួបរឿងល្អបុណ្យយើងមានជួបរឿងមិនល្អបាបឲ្យផលដោះស្រាយហើយទៅមុខទៀតទៅអត្ថបទទី2និយាយពីព្រមតាមបុណ្យរៀនរីករាយនឹងអ្វីដែលអ្នកមានសប្បាយចិត្តនឹងអ្វីដែលអ្នករកបាន ត្រេកអរពេលឃើញគេបានជោគជ័យយល់ដឹងថាអ្វីអ្វីសុទ្ធតែមានហេតុផលយើងបានប៉ុណ្ណឹងដោយសារបុណ្យយើងមានប៉ុណ្ណឹងមិនមានចិត្តច្រណែននឹងអ្នកណាឡើយហ្នឹងហើយញាតិញោមបងប្អូនផឹងរកទ្របប៉ុណ្ណោះគុំដូចថាកើតទុកទុំមនិញភ្លេចសบายចិត្តនឹងទ្របដែលមានកើតទុកជាមួយនឹងទ្របដែលអត់តន់រកបានណាព្រោះខ្វល់ខ្វាយទៅវាលែងសบายណានិយាយចឹងមិនមែនន័យថាឲ្យចឹងឈប់រកស៊ីអីចឹងមែនទេប្រឹងប្រែងឲ្យអស់ពីសមត្ថភាពហើយខ្ញុំបានប៉ុណ្ណឹងខ្ញុំសบายចិត្តនឹងទ្របមានចំម៉ែចំឪចំពូនចំកូនទៅឲ្យវាចេះពេញចិត្តនឹងអ្វីដែលខ្លួនមានណាព្រះអង្គសម្ដែងសន្តតថៃឋានាងសេដ្ឋាងណាតើចេះសบายចិត្តនឹងអ្វីដែលខ្លួនមានទើបអ្នកនឹងឈ្មោះថាជាអ្នកមានទ្រព្យជាអ្នកមានណាហើយបើនៅតែខ្វល់វល់វក់ទេអានឹងនៅក្រហើយមានបណ្ដាក៏នៅក្រដែរអ៊ីងតលរៀនរីករាយនឹងអ្វីដែលយើងអាចរកបានហ្នឹងនេះអត្ថបទមួយទៀតគេគិតពីខ្ញុំបើអ្នករវល់តែតាមដានគេថាគេនិយាយអីពីអ្នកគិតយ៉ាងណាចំពោះអ្នកអ្នករកសេចក្តីសុខមិនឃើញទេរក្សាកាយវិចារអ្នកឲ្យបានសមរម្យត្រឹមត្រូវតម្កល់ចិត្តឲ្យបានល្អគេគិតយ៉ាងណានិយាយយ៉ាងណាយើងខាត់គេមិនបានទេអាហ្នឹងបើយើងគិតពីខ្វល់អូយទៅគប់ចិត្តចង់ឲ្យគេសរសើរអីគេគិតនិយាយពីនិយាយអីពីអញណោះគិតយ៉ាងម៉េចចំពោះអញអាហ្នឹងងាប់ហ៎វល់វល់ងាប់អញ្ចឹងយើងកុំផ្ញើសេចក្តីសុខនៅគេនិយាយនៅគេគិតនឹងពេកប្រឹងធ្វើល្អឲ្យអស់ពីចិត្តទៅហើយអឺយើងសប្បាយចិត្តហ្នឹងខ្ញុំប្រឹងធ្វើល្អអស់ប៉ុណ្ណឹងហើយបើគេគិតយ៉ាងណាហ្នឹងស្អីគេដែរហើយវាកើតចិត្តខ្វល់ខ្វាយមួម៉ៅគេហ្នឹងងាប់យើងណានេះអត្ថបទមួយទៀតនិយាយពីរលឹកត្រូវបើនឹករឿងនោះហើយក្តៅក្រហាយគុំនឹកវាញឹកញាប់ពេកបើចិត្តនៅតែគិតសូមមានស្មារតីកំណត់ដឹងថាត្រឹមតែជាចិត្តគិតទេរឿងបានរលត់បាត់ទៅហើយរួចទាញចិត្តមកគិតរឿងផ្សេងនិយាយរឿងផ្សេងធ្វើសកម្មភាពផ្សេងសូមកុំស្ដីបន្ទោសខ្លួនឯងអីចាត់ទុកថាជាផលកម្មចាស់ទៅចុះហ្នឹងហើយអានឹងចង់និយាយពីរឿងថានឹករឿងក្តៅនឹករឿងក្តៅកុំសូវញឹកនឹកវាពេកដូរមកដូរមកដូរមកគិតរឿងផ្សេងណាហើយបើមិនចឹងទេយូរយូរទៅធ្លាប់ខូចចិត្តអស់វាប្រទៀងទៅតែគិតឲ្យខុសៗហ្នឹងឲ្យនឹករឿងដូចថាយកសភៅមកអានមកស្ដាប់ធម៌មកជជែកជាមួយមនុស្សដែលនាំរឿងល្អល្អអញ្ចឹងទៅណាហើយបើនឹកហ្នឹងក៏ឆាប់មានស្មារតីអូអើយខឹងគេហើយទាញមកគិតរឿងអីផ្សេងហ្នឹងទៅវិញទៅនេះអត្ថបទមួយទៀតនិយាយពីចិត្តនៅក្នុងខ្លួនខ្សោយស្មារតីអាហ្នឹងខ្មែរយើងជឿចិត្តថាព្រលឹងមិនសូវនៅក្នុងខ្លួនហ្នឹងធ្វើឲ្យអ្នករាយមាយច្រើនស្មុគស្មាញច្រើនឆាប់មួម៉ៅហើយឆាប់ធុញទម្លាប់ហៅចិត្តមកនៅនឹងខ្លួនអ្នកធ្វើអ្វីអ្វីក៏មានស្មារតីដឹងខ្លួនដឹងសកម្មភាពដែលខ្លួនកំពុងធ្វើកុំបណ្ដោយឲ្យវារវើរវាយចេញពីខ្លួនអ្នកច្រើនពេកនោះចិត្តអ្នកនឹងបាននឹងនៅច្រើនអានឹងនិយាយពីអ្នកដែលភាំងភាំងភ្លឹកភ្លឹកអានឹងមានន័យថាបដោយចិត្តឲ្យដើរចេញពីខ្លួនហើយអញ្ចឹងតើតែអាសាហៅចិត្តនឹងមកនៅខ្លួននិយាយស្ដីញ៉ាំចុកបុកតាពីទៅណាមកណីនឹងឲ្យចិត្តហ្នឹងវានៅនឹងសកម្មភាពនៅខ្លួនហ្នឹងកុំឲ្យចេះតែអង្គុយភ្លឹកអង្គុយភាំងណាខ្វះសតិខ្វះសមាធិហើយ ហើយយូរយូរទៅកើតជំងឺភ្លេចភ្លាំងច្រើនអញ្ចឹងតាអឺហើយវើរវាយអញ្ចឹងតើរៀនធ្វើសមាធិរៀនទាញចិត្តឲ្យមកនៅនឹងសកម្មភាពប្រចាំខ្លួននឹងហ្នឹងបានបានមិនសូវមានបញ្ហាផ្លូវចិត្តនេះអត្ថបទមួយទៀតនិយាយពីបាត់បង់ញាតិជាទីស្រឡាញ់ជាពុទ្ធជនតែងសោកស្ដាយពេលបាត់បង់ញាតិជាទីស្រឡាញ់តែមិនគួរបណ្ដោយចិត្តឲ្យទន់ជ្រាយខ្លាំងពេកទេការយំសោកមិនបានជាប្រយោជន៍ដល់អ្នកស្លាប់ឡើយគួរបំពេញបុណ្យកុសលរឿយរឿយហើយឧទ្ទិសបុណ្យជូនគាត់ទៅដាក់បាតជាប្រចាំឬក៏សាងសមិទ្ធផលណាមួយឧទ្ទិសជូនទៅពេលនឹកគាត់អ្នកនឹកដល់បុណ្យដែលបានធ្វើចិត្តអ្នកជ្រះថ្លាអ្នកបានចាក់ឆ្ងាយពីភាពសោកសៅបន្តិចម្ដងបន្តិចម្ដងអានោះបើម្ដាយពុកកូនចៅអីជាទីស្រឡាញ់បាត់បង់ទៅកុំបដោយកុំកុំកុំទន់ជ្រាយយំយែករហូតដល់សន្លប់អញ្ចឹងទៅវាអត់បានជាប្រយោជន៍ដល់អ្នកស្លាប់ទេអ្នកស្លាប់នោះមើលដឹងក៏គ្នាមិនមកសបាយអីមានតែអារម្មណ៍វិលវល់ខ្មែរយើងណាមានន័យថាគាត់នៅមិនដាច់ចិត្តពីយើងដោយសារយើងវាទន់ជ្រាយពេកអញ្ចឹងដើម្បីបានបុណ្យដល់គាត់ពិចារណាទៅសង្ខារវាមិនទៀងចាអាចទៅមុនក្មេងទៅមុនចាស់ក៏បានយើងមិនអាចនិយាយទៅតល់យើងមិនអាចគិតថាតល់ចាស់បានស្លាប់ទេវាអាចព្រាត់នឹងពីក្មេងទៅក៏បានដែរអ្នកស្លាប់ហ្នឹងអញ្ចឹងដាក់បាតធ្វើបុណ្យធ្វើកុសលទិសជូរទៅរឿយរឿយទៅបើនឹកច្រើននឹកខ្លាំងទៅធ្វើបុណ្យឲ្យច្រើនទៅកសាងអីមួយឧទ្ទិសកុសលជូនគាត់ទៅឲ្យបានធំដុំទៅយើងនឹកដល់គាត់យើងនឹកដល់បុណ្យដែលយើងបានធ្វើនឹកដល់ពេលយប់ជូនបុណ្យពេលយប់នឹកពេលថ្ងៃជូនពេលថ្ងៃទៅហើយធ្វើបុណ្យជាប្រចាំទៅអានឹងជំនួសដោយភាពសោកសៅណាអត្ថបទមួយទៀតនេះនិយាយពីមិត្តល្អអ្នកអាចប្រាប់រឿងរ៉ាវមិនសប្បាយចិត្តដល់មិត្តភ័ក្តិដែលអ្នកទុកចិត្តជាកល្យាណមិត្តជាសប្បុរសជាអ្នកមានគុណធម៌ល្អមិត្តល្អជួយអ្នកឲ្យដើរក្នុងផ្លូវត្រូវជួយផ្ដល់កម្លាំងចិត្តអ្នកជួយផ្ដល់យោបល់ល្អល្អនិងជួយលាក់បាំងកេរ្តិ៍ខ្មាស់របស់អ្នកមានមិត្តល្អនៅក្បែរខ្លួនដូចមានគ្រូពេទ្យចិត្តសាស្ត្រនៅជាមួយមានរឿងមានហៅអីកុំអោបកសោបក្នុងតខ្លួនឯងអាចមានមិត្តភក្តិណាទុកចិត្តសួរនាំជជែកសុំឲ្យគេជួយរក្សាការសម្ងាត់ចឹងទៅមិត្តភក្តិពេលយើងនិយាយប្រាប់ទៅគាត់អាណិតយើងទៅគាត់ជួយណែនាំយើងប៉ុន្តែកុំឲ្យមានរឿងទៅបរហោះបហើក្នុង Facebook អានឹងមិនល្អទេយើងរកមិត្តណាល្អពិភាក្សាពិគ្រោះយោបល់ដើម្បីឲ្យគាត់ជួយណែនាំយើងជាពុកម្ដាយក្តីឬក៏ជាអ្នកអប់រំចិត្តសាស្ត្រជាប្រសង់អីចឹងទៅក៏ល្អដែរខ្ញុំកណាថាភាពនឹងក៏អាសាមានញាតិញោមមកជួបពិគ្រោះយោបល់នឹងច្រើនដែរស្មាននឹងអានសភៅអប់រំចិត្តឈានទៅមុខបន្តទៀតក៏ដល់អត្ថបទមួយនិយាយពីគេងថារវល់ការងារប៉ុណ្ណាលំបាកចិត្តប៉ុណ្ណាក៏មិនត្រូវភ្លេចគេងដែរព្រោះការគេងមិនបានគ្រប់គ្រាន់មានផលប៉ះពាល់ខ្លាំងដល់សុខភាពផ្លូវកាយផងសុខភាពផ្លូវចិត្តផងរក្សាចិត្តអ្នកឲ្យស្ងប់ផ្អាកគិតមួយរយៈសិនចាំស្អែកចាំគិតតទៅទៀតលើកដៃប្រណម្យអ្នកនមស្ការព្រះរតនត្រ័យហើយរៀនផ្សាយមេត្តាចិត្តឲ្យខ្លួនឯងផងឲ្យសពសត្វផងហ្នឹងហើយញាតិញោមពេលខ្លះបាក់ចិត្តគេអត់លក់គេអត់លក់ឈឺឈឺទាំងកាយឈឺទាំងចិត្តអញ្ចឹង ការងាររវល់បណ្ណាប្របាក់ចិត្តអីមិនមកមានពេលសម្រាកអឺបើថ្មជូនយោបល់ហើយយើងគោរពពុទ្ធសាសនាអញ្ចឹងគឺយើងរំលឹកគុណបរតនត្រ័យនមស្ការនមោពុទ្ធស្សៈនមោធម្មស្សៈនមោសង្ឃស្សៈសូមថ្វាយបង្គំចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃចិត្តឲ្យមូលអញ្ចឹងនមោពុទ្ធស្សៈនមោធម្មស្សៈនមោសង្ឃស្សៈសូមថ្វាយបង្គំចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃមូលយើងសូត្រមុនពេលគេងពេលងើបពីគេងចិត្តឲ្យជ្រះថ្លាទៅយើងបានបុណ្យណាចិត្តវាស្ងប់ទៅធ្វើការងារវាភាគច្រើនបានសម្រេចល្អជាងមុងម៉ាំងហើយរៀនផ្សាយមេត្តាដល់ខ្លួនឯងអ្នកដែលបាក់ចិត្តនឹងមិនចេះស្រឡាញ់ខ្លួនឯងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខអហង្សុគិតោហោមិនិតទុក្ខោសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខថ្វាយរឿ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 យដូចស្រោចទឹកលើខ្លួនឯងអញ្ចឹងវាតិចអញ្ចឹងអ្នកដែលចេះស្រឡាញ់ហ្នឹងនៅក្នុងធម៌ឲ្យមេត្តាភាវនាស្រឡាញ់ខ្លួនឯងផងស្រឡាញ់អ្នកដទៃផងហ្នឹងអឺគេងលក់ស្រួលហើយងើបឡើងក៏ស្រឡះបើយល់សពក៏យល់សពល្អមនុស្សស្រឡាញ់ទេវតាជួយចិត្តនឹងមានអានិសង្សអ្នកដែលមានមេត្តាណានេះអត្ថបទមួយទៀតនិយាយពីបន្ទប់គេងថានៅក្នុងបន្ទប់បិទចិត្តឈឹងមិនសូវមានខ្យល់ឆ្លងកាត់ខ្វះអុកស៊ីហ្សែនធ្វើឲ្យឆាប់មួម៉ៅកើតជំងឺ stress ហើយនឹងឆាប់អស់កម្លាំងគួរបើកទ្វារបើកបង្អួចហើយឲ្យមានខ្យល់អាកាសចេញចូលបានល្អទើបសុខភាពកាយក៏បានល្អសុខភាពចិត្តក៏បានល្អអានឹងបើចាស់ចាស់ព្រលឹមឡើងគាត់ឲ្យបើកទ្វារបើកបង្អួចថាឲ្យមានសេរីសួស្តីចូលផ្ទះប៉ុន្តែតាមអត្ថន័យក្នុងន័យក្បួនពេទ្យគឺខ្យល់អាកាសអុកស៊ីហ្សែនឥឡូវហ្នឹងសម័យទំនើបបន្ទប់គេបិទចិត្តឈឹងឈឹងអញ្ចឹងទៅបិទចូលក្នុងបន្ទប់បិទទ្វារចូលក្នុងបន្ទប់បិទទ្វារខ្វះអុកស៊ីហ្សែនឆាប់ឆេវឆាវឆាប់មួម៉ៅឆាប់ stress អាត្មាធ្លាប់ជួបអើយញាតិញោមក្មេងៗជាពិសេសដែលជួយចិត្តអង្គុយលេងទូរស័ព្ទតែក្នុងបន្ទប់អត់ធ្វើអីហ្នឹងយូរយូរទៅគាត់ឆាប់មួម៉ៅសួរនាំទៅថាបន្ទប់បង្អួចទ្វារមិនដែលងាយបើកផងអញ្ចឹងវាប៉ះពាល់ទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តអត់មានពន្លឺអត់មានខ្យល់គ្រប់គ្រាន់អានឹងធ្វើឲ្យយើងឆាប់មួម៉ៅអាយុមិនវែងទេក្នុងធម៌លោកហៅថារោគកើតអំពីអាកាសធាតុឧតុសមុទ្ឋានរោគឧបមាថាផ្សែងពេកថយពេកកន្ទប់បិទចិត្តឈឹងខ្វះអុកស៊ីហ្សែនអីចឹងឈឺឆាប់ឆេវឆាយឆាប់មួម៉ៅហើយឆាប់ឈឺមានជំងឺអីតិចតួចមកប៉ះពៀកកាយនឹងអត់មានអីការពារខ្លួនទេឆាប់ទទួលរងជំងឺនេះមួយទៀតនិយាយពីអាហារអត្ថបទហ្នឹងនិយាយថាកុំបរិភោគច្រើនពេកទំពាឲ្យម៉ត់ល្អញ៉ាំឲ្យទៀងពេលហើយញ៉ាំអាហារសុខភាពហើយញ៉ាំហើយកុំឲ្យអង្គុយឬគេងភ្លាមគួរដើរខ្លះដើម្បីឲ្យអាហាររលាយល្អកុំញ៉ាំពេលល្ងាចច្រើនពេកព្រោះមិនសូវចាំបាច់នឹងធ្វើឲ្យឡើងទម្ងន់ពិបាកចិត្តសូមកុំពិសាគ្រឿងស្រវឹងព្រោះវាធ្វើឲ្យពុលថ្លើមនាំឲ្យប្រព័ន្ធការពាររាងកាយចុះខ្សោយចុងក្រោយទុកកាន់តែកើនឡើងថែមអានេះនិយាយពីការបរិភោគអាហារឥឡូវហ្នឹងតាមក្បួនពេទ្យគេមិនឲ្យយើងហូបច្រើនទេផងពីព្រោះហូបច្រើនវានាំជំងឺច្រើនចូលខ្លួនឡើងគីឡូកើតខ្លាញ់ក្នុងឈាមក្នុងថ្លើមអីអីច្រើនមុខមែនតើតែ តែពីដើមទៅយើងវាក្រអីហូបទៅវាស្លាប់ដោយសារអត់អីហូបឥឡូវនេះស្លាប់ដោយសារហូបមិនចេះគិតអញ្ចឹងបាននឹកឃើញលោកយាយលោកតាដែលរក្សាបោសុតគាត់អត់ហូបពេលល្ងាចទេប្រសង់អត់ឆាន់ពេលល្ងាចទេឆាន់ព្រឹកដល់ថ្ងៃត្រង់ល្មមអាចញ៉ាំជីវិតិន្ទ្រីនឹងឲ្យប្រព្រឹត្តទៅបានហើយក៏ឲ្យទៅពៀឲ្យម៉ត់ពិសាឲ្យមានស្មារតីដែរឥឡូវនឹងយើងវាសម្បូរទូរស័ព្ទទូទស្សន៍ហូបនឹងលែងផ្ចង់ស្មារតីនឹងរសជាតិអីហើយទៅពីដូចថាអារម្មណ៍វាមិនមូលភាសាឲ្យយើងរាល់ថ្ងៃហ្នឹងអញ្ចឹងវាអត់បានទទួលសារធាតុចិញ្ចឹមរាងកាយអីត្រឹមត្រូវវាបែកអស់ហ្នឹងអញ្ចឹងតើតែយើងមានស្មារតីហើយកុំបើពិបាកចិត្តអីកុំហូបទឹកស្វឹងពីព្រោះហ្នឹងគ្រោះថ្នាក់ខ្ញុំកណាត់ស្មារតីធ្លាប់ជួបលោកគ្រូពេទ្យផ្នែកចិត្តសាស្ត្រហ្នឹងគាត់ថាបើខូចចិត្តហើយទៅវិសាគ្រឿងស្រវឹងហើយទាញដាបទៅពិបាកស្ទូចឡើងណាអញ្ចឹងរមិត្តភក្តិល្អកល្យាណមិត្តស្ដាប់ធម៌ចម្រើនសមាធិពិចារណារំដោះពីទុកសោកនឹងរំសាយតិចម្ដងតិចម្ដងទៅយើងបានធូរដើរក្នុងផ្លូវត្រូវខ្ញុំគិតថាភាពនឹងអានសភៅឈានទៅមុខសភៅអប់រំចិត្តបន្តទៀតបាទនេះដល់អត្ថបទមួយនិយាយពីរឿងហាត់ប្រាណហាត់ប្រាណជួយបង្ការជំងឺច្រើនប្រភេទដូចជាជំងឺដាច់សរសៃឈាមខួរក្បាលគាំងបេះដូងកាត់បន្ថយ stress ហើយជួយពង្រឹងប្រព័ន្ធការពាររាងកាយហើយជួយបង្កើនការចងចាំទៀតផងហ្នឹងតាមក្បួនពេទ្យណាបើមិនធ្វើអ្វីធំដុំទេក៏ត្រូវដើរយ៉ាងហោចណាស់ក៏បាន30នាទីក្នុងមួយថ្ងៃដើម្បីបញ្ចេញញើសបញ្ចេញជាតិពុលពីខ្លួននាំឲ្យសុខភាពកាយក៏ប្រសើរសុខភាពចិត្តក៏ល្អអានេះបើប្រៀបធៀបនៅក្នុងធម៌និយាយពីរឿងដើរចង្ក្រមហើយបើសម្រាប់ជីវភាពជាប្រសង់ដែលបានបាតពីព្រោះវិចលនាតាមក្បួនពេទ្យក៏អញ្ចឹងខ្ញុំក៏ដើរស្មារតីអានអត្ថបទរបស់អ្នកស្រាវជ្រាវហ្នឹងគឺយ៉ាងហោច